អញយប់មិញនឹងបានដេកអត់ទេដេកអាម៉េចដេកអត់ដេកអត់ដេកដេកអាម៉េចទេព្រោះដេកអញហ៎យប់មិញដេកយល់សពឃើញតែជាយន្តហោះដេកអញម៉េះអញអាម៉េចដូចជាយន្តហោះដូចគៀកកើយជាមួយអាណាទេឆ្លងខេត្តបៃលិនមិនវិញទៅបាយដេកយប់មិញស្លង់ហើយគេច្រៀងច្រៀងដឹងជាស្លង់ខេត្តបៃលិនមកយប់តោភ្លឺបាត់យប់មិញដេកសពថារៀនបានជាប់អាហារូបករណ៍ទៅរៀននៅអីនេះបាក់រៀននៅក្រៅប្រទេសស្រុកក្រៅហ្នឹងហើយជិះយន្តហោះចេញពីពលានយន្តហោះថ្មីទៅហ្នឹងតែកាត់តាមបៃលិនហើយគេចេះសម័យដូចសំលេងសំលេងដូចអារម្មណ៍យើងដែលរបៀបថាយើងមានមនុស្សស្អីម្នាក់ឈោថត់ទឹកភ្នែកឃើញយើងចេញទៅក្រៅប្រទេសអញ្ចឹងគេថាដូចពាក់អានេះបែកបែកគ្នាបែកបែកគ្នាខ្ញុំខ្ញុំដូចគ្នាមែនដូចគ្នាមែនសោះជីទៅដល់បៃលិនទៅលេងសមុទ្របាយពីអ្នកស្រីដឹងណាគេបៃលិនណាមានសមុទ្រអាឈួតជ្រូកអត់ទេវិលអស់លេលក់អញយកមិញអញយល់សពឃើញអញវាយប៉ាសពតវាយប៉ាសពតឡើងយន្តហោះបៃលិនដែរបើខ្ញុំបៃលិនមែនដែរណាអាណាយល់សពឯ4នាក់ដូចគ្នាម៉ាអត់ទេប៉ុន្តែមិនយល់សពឯខ្ញុំដូចសម័យគេថាម៉ាមើលអត់ដូចមិនយល់សពអរខ្ញុំខ្ញុំ លឺសំឡេងអរល្មើដូចល្មើដូចល្មើបាទដូចល្មើលឺចេះអាយដូចយើងលឺយន្តហោះបោះពួយឆ្លងកែតបាយលឿនឈិចដូចគ្នាដូចគ្នាអញ្ចឹងយកសពទៅចង់ជាយន្តហោះកាត់ខាត់បៃលិនមើលតងែនមើលកាន់ដៃនារីនឹងអេតងែនមាននៅណាតងែនស្លាប់ហើយអត់ទេចំការតងែនអូចំការតងែនមើលចំការតងែនមើលចំការមានស្អាឃើញចំការក្រូចឃើញចំការក្រូចថាចំការក្រូចពោធិ៍សាត់តែចាស់ឆ្ងល់ចុះមិនក្រូចពោធិ៍សាត់មាននៅខេត្តពោធិ៍សាត់ឥឡូវមកនៅបៃលិនមានក្រូចពោធិ៍សាត់ដែរចុះក្រូចពោធិ៍សាត់មាននៅស្រង់ដែរតាអើតាដើមមើលចំការក្រូចពោធិ៍សាត់នៅខេត្តពេញខេត្តបៃលិនអូតែពិតជាសពទាំង4ខ្ញុំសង្ស័យចេះណាខ្ញុំសង្ស័យយប់មិញបើអ្នកណាមិនចាក់វិទ្យុចោលមានមនុស្សច្រៀងមែនទេនេះសពណាច្រៀងច្រៀងបាត់ដដែលដដែលមកយប់តោភ្លឺបងបៃលិនដដែលដដែលមិនបើអញបើអញដូចមើលបន្តិចអីបន្តិចដូចនីឡានេះនីឡាហ្នឹងអូនញ៉ងហ្នឹងខ្ញុំហ៎អេសពឃើញមកច្រៀងដាក់ជាចឹងហ្មងថាអើយបងសបិនចង់ស្ដាប់ខ្ញុំច្រៀងអត់ចឹងហ៎ខ្ញុំអារម្មណ៍អារម្មណ៍ឯងវក់មួយគេចឹងហើយនឹងនីឡាណាដែរច្រៀងមកយប់តោភ្លឺបាត់ហ្នឹងទេបងច្រៀងស្អីគេបើខ្ញុំថាបានចេះច្រៀងបើខ្ញុំសម័យឃើញច្បាស់ចេះណាបើសម្លេងខ្ញុំអាហ្នឹងច្រៀងមកដូចចាក់ឌីចឹងឆ្ងល់ចេះឆ្ងល់ថាយើងចេញពីពេញទៅទៅរុស្ស៊ីជិះតាមបៃលិនមែនជិះតាមកាត់តាមបៃលិនអត់អត់ទេដឹងតាមបៃលិនទេទៅពីពេញទៅរុស្ស៊ីជិះកាត់តាមបែកផ្លូវ60ម៉ែត្រនេះនេះសូវមានថាបានអាហារូបករណ៍ទៅរៀននៅរុស្ស៊ីដល់ពេលហើយយន្តហោះជិះតាមបៃលិនអត់ទេពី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 ខ្មែរយើងទៅដល់រុស្ស៊ីជិះកាត់អ៊ុយក្រែនមុនបានទៅដល់រុស្ស៊ីនិយាយវល់វល់មកទេអានេះអញដូចនៅសម្លេងនៅតិចអញហើយខ្ញុំសម័យមើលអាទិដ្ឋភាពនៅខេត្តបៃលិនណាខេត្តនោះខេត្តសម្បូរទៅដោយធនធានធម្មជាតិព្រៃភ្នំក្រំថ្មឡើងខៀវសម្ងាត់ជួរភ្នំជួរអីឡើងស្រស់ស្អាតស្រស់បំប្រងអាខែហែភាសាហ្នឹងហើយមេឃចូលរៀងចូលអាប់នៅផ្សែងផ្សែងមើលទៅឃើញស្អាតអុយស្អាតណាស់នៅបៃលិនណាស្អាតជាងគេម្ដុំជួរភ្នំដងរែកអើឯងណាដងរែកនៅឯខាងដល់មានជ័យនោះអូដល់មានជ័យអូភ្នំយ៉ាតភ្នំយ៉ាតភ្នំយ៉ាតលោកយាយយ៉ាតហ្នឹងអូទេសភាពស្អាតណាស់